បងសេនីបងគិតដូចខ្ញុំទេគិតអីបាក់ប៉ុឡងប៉ុនចេះតែឯងនៅខំប្រឹងហាត់ប្រាណទេមិនជល់ពីម្នាក់នេះទេទៀមទាចំណាប់អារម្មណ៍សម្បត្តិអូយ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 បាយប្រឹងណាប្រឹងទីអូខេប្រឹងណាចាំហើយថ្ងៃនេះខ្ញុំចង់ណែនាំពួកបងពីការធ្វើការឆ្នៃពីសម្បត្តិដែលអាចជួយឲ្យពួកបងអាចរកចំណូលបន្ថែមសម្រាប់ការងារស្រាលស្រាលនៅផ្ទះថ្ងៃខាងស្អែកនេះបងមានពិធីជប់លៀងបងចង់ប្រពន្ធរបស់បងនេះចូលរួមដែរណាមិនល្អទេដែរក្រែងថ្ងៃនេះត្រូវទៅជប់លៀងជាមួយវត្តនាផងហ្នឹងហេតុអីក៏កូនមកវិញអញ្ចឹងភាពយន្តភាគខ្នាតខ្លីរឿងមនុស្សស្រី Lux Woman ភាគទី6នាំមកជូនផ្ដាច់មុខដោយ Lux Woman ផ្សាយជូនទស្សនាថ្ងៃសុក្រវេលាម៉ោង 8 លើ Channel Facebook និង YouTube Sastra Film